ប្រិយមិត្តទូទាំងអ្នកជននិងជនរួមជាតិខ្មែរទាំងអស់ដែលរស់នៅក្នុងប្រទេសជាតិកម្ពុជាក៏ដូចជារស់នៅឯក្រៅប្រទេសផងដែរសម្រាប់ពេលនេះឆានែលខ្មែរ History វិលមកជួបបងប្អូនប្រិយមិត្តនិងហ្វេនទាំងអស់សាជាថ្មីនៅក្នុងបណ្ដាញសង្គម ព័ត៌មានឬក៏មេតិការនៃវីដេអូនៅក្នុងឆានែលរបស់ខ្ញុំថ្ងៃនេះដែលចែករំលែកទៅអ្នកនរគ្នាគឺនិយាយអំពីព្រះរាជជីវប្រវត្តិរបស់ព្រះមហាស្ត្រីរោដំមនីនាថសេហនុបាទលោកអ្នកបានស្ដាប់កិច្ចទេសនាខ្លះៗរួចបងហើយតកតងទៅនឹងបាទជីវប្រវត្តិរបស់ សម្ដេចយាយសម្ដេចយាយទូតនៃយើងក៏ឡងមកខ្លះៗហើយក៏ប៉ុន្តែឥឡូវនេះខ្ញុំបាទនឹងធ្វើការលើកឡើងម្ដងទៀតដើម្បីជាការលំអិតជូនបាទចែកចម្លែកជូនអ្នកនរគ្នាតែម្ដងមុននឹងឈានដល់លំអិតនៅព័ត៌មាននេះចែករំលែកអ្នកនរគ្នាបាទខ្ញុំបាទមិនភ្លេចទេក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបាទប្រិយមិត្តជនរួមជាតិទាំងអស់បាទដែលបានគាំទ្រក៏ដូចជាចូលមកទស្សនាវីដេអូ នៅក្នុងឆានែលរបស់ខ្ញុំផងដែរឆ្លៀតឱកាសផងនេះផងដែរក៏ខ្ញុំសូមថ្លែងអំណរគុណសាច់ថ្មីម្ដងទៀតឥឡូវនេះកុំឲ្យពេលវេលាដែលអ្នកនរគ្នាទន្ទឹងរង់ចាំយូរពេកឬក៏ហៅថាកុំឲ្យអូកលាបាទខ្ញុំបានធ្វើការលំអិតនៅតកតទៅនឹងជីវប្រវត្តិរបស់ព្រះមហាស្ត្រីរោដំមនីនាថសេហនុចែកចម្លែកអ្នកនរគ្នាដូចតទៅនេះបាទ ភ្នំពេញព្រះមហាស្ត្រីនរោត្តមមុនីនាថសេហនុនាមដើមពលមូនិចអ៊ីស៊ីប្រសូតនៅថ្ងៃទី18ខែមិថុនាឆ្នាំ1936មេដានាមលោកយាយពំពីងចំណែកម្ដាយរបស់លោកយាយពំពីងឈ្មោះអ៊ុករស់នៅទីក្រុងភ្នំពេញបានរៀបអាពាហ៍ពិពាហ៍ជាមួយព្រះអង្គម្ចាស់នរោត្តមឌួងច័ន្ទ ជាព្រះរាជបុត្រច្បងរបស់ព្រះមហាក្សត្រនរោត្តមនិងមានបុត្រាមួយអង្គព្រះនាមនរោត្តមរដ្ឋារស៊ីបុត្រាអង្គនេះបានក្លាយជាវិជ្ជបណ្ឌិតខ្មែរដំបូងគេបង្អស់សម្រាប់ប្រទេសកម្ពុជាប៉ុន្តែជាអក្សរទ្រង់បានសោយទីវង្គតនៅក្នុងទសវត្សឆ្នាំ1940និងមានបុត្រីមួយអង្គទៀតព្រះនាមនរោត្តមផៃភៈ តែនាងបានសោយទីវង្គតនៅក្នុងទសវត្សឆ្នាំ1950ក្រោយពីបានបុត្រានិងបុត្រីពីរអង្គដោយខាងលើមកនេះមកព្រះអង្គម្ចាស់នរោត្តមឌួងច័ន្ទនិងអ្នកម្នាងអ៊ុកក៏បានលែងលះគ្នាអ្នកម្នាងអ៊ុកក៏មានប្តីទី2អ្នកទៀតឈ្មោះពីងជាមន្ត្រីជាន់ខ្ពស់ម្នាក់ដែរហើយបង្កើតបានកូនស្រីមួយនៅក្នុងឆ្នាំ1956ឈ្មោះពំពីងនេះឯង 2ឆ្នាំក្រោយមកគឺនៅក្នុងឆ្នាំ1926អ្នកម្នាក់អ៊ុកនិងលោកពីងបានកូនប្រុសម្នាក់ទៀតឈ្មោះហែលពីងនៅក្នុងឆ្នាំ1956កញ្ញាពំពីងបានរៀបអាពាហ៍ពិពាហ៍ជាមួយអ្នកកំឡោះម្នាក់ឈ្មោះពុំផាន់កែវជាកូនប្រុសរបស់នាយទាហានម្នាក់ពាក់សាក់វែងឈ្មោះអ៊ុំលោកអ៊ុំផាន់កែវនិងអ្នកស្រីពំពីងមានកូនប្រុសស្រីចំនួន 5 នាក់ទី1ឈ្មោះអ៊ុំម៉ានរិនមានប្រុស កើតនៅឆ្នាំ 1924 មុនរដ្ឋប្រហារថ្ងៃទី 18 ខែមីនាឆ្នាំ 1970 គាត់មានតួនាទីជារដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលបន្ទុកការពារលើផ្ទៃប្រទេសទី2ឈ្មោះអ៊ុំវីណាវុធភេទប្រុសកើតនៅក្នុងឆ្នាំ 1925 ក្រោយមកបានក្លាយជាអ្នកបើកជំហរនៃកងទ័ពអាកាសកម្ពុជាហើយត្រូវបានកងទ័ពវៀតមិញសម្លាប់នៅក្នុងឆ្នាំ 1948 ក្រោយពីបើកជំហរទៅទម្លាក់គ្រាប់បែកលើកងទ័ពវៀតមិញនៅក្នុងសមរភូមិមួយនៅក្នុងខេត្តកំពតត្រូវគេបាញ់ជំហរនោះទម្លាក់ទាំងនោះទី3 ឈ្មោះអ៊ុំណារីវ៉ាន់ភេទស្រីកើតនៅឆ្នាំ 1926ស្លាប់នៅក្នុងឆ្នាំ 1948 ទី4ឈ្មោះអ៊ុំសូរ៉ាសាន់ថនភេទប្រុសកើតនៅឆ្នាំ 1927
និងទី5ឈ្មោះអ៊ុំសុផានិតកើតនៅក្នុងឆ្នាំ1928នាងអ៊ុំសុផានិតបានរៀបពីពីជាមួយលោកអ៊ីវម៉ាណាកាជាកូនប្រុសរបស់លោកអៀងកើជានាយរដ្ឋជានាយរដ្ឋមន្ត្រីខ្មែរក្នុងឆ្នាំ1949នឹងក្រោយមកជាប្រធានរដ្ឋសភាដែលត្រូវគេបង្កាយក្របបែកធ្វើឃាតនៅថ្ងៃទី15ខែមករាឆ្នាំ1950ក្រោយមកដែលស្រីពំពៀងក៏បានលែងលះគ្នាជាមួយនឹងលោកអ៊ុំផាន់កែវហើយបានទៅយកស្វាមីទី2ឈ្មោះហ្សង់ហ្វ្រង់ស៊ើអ៊ីស៊ីជាជនជាតិបារាំងសញ្ជាតិអ៊ីតាលីនិងជាអ្នកបម្រើការងារនៅធនាគារមួយនៅឥណ្ឌូចិនក្រោយពីបានគ្នាជាប្តីប្រពន្ធហើយលោកហ្សង់ហ្វ្រង់ស៊ើអ៊ីស៊ីបាននាំអ្នកស្រីពំពៀងទៅរស់នៅទីក្រុងព្រៃនគរដែលនៅទីនោះអ្នកស្រីពំពៀងបង្កើតបានកូនពីរនាក់ទៀតគឺទី1ឈ្មោះអានម៉ារីអ៊ីស៊ីកើតនៅថ្ងៃទី15ខែមិថុនាឆ្នាំ1934និងទី2ឈ្មោះប៉ូលម៉ូនិចអ៊ីស៊ីអ្នកម្នាងម៉ូនិចកើតនៅថ្ងៃទី18ខែមិថុនាឆ្នាំ1936នៅក្នុងឆ្នាំ1939ពេលកងទ័ពណាស៊ីអាល្លឺម៉ង់ចូលឈ្លានពានដណ្ដើមកាន់កាប់ប្រទេសបារាំងក្នុងសង្គ្រាមលោកលើកទី2លោកហ្សង់ហ្វ្រង់ស៊ូអ៊ីស៊ីត្រូវដែលជាប់កំណែនចូលបម្រើក្នុងជួរកងទ័ពបារាំងនៅឥណ្ឌូចិននោះត្រូវបានបញ្ជូនពីទីក្រុងព្រៃនគរជាមួយនឹងកងទ័ពកំណែនបារាំងខ្មែរវៀតណាមឡាវជាច្រើនពាន់អ្នកទៀតដើម្បីទៅវាយបណ្ដេញកងទ័ពអាល្លឺម៉ង់ឲ្យចេញពីប្រទេសបារាំងវិញពេលនោះសង់ហ្វ្រង់ស៊ើអ៊ីស៊ីមានឋានន្តរស័ក្តិជាអនុសេនីយ៍តូក៏បាត់ខ្លួននៅក្នុងសមរភូមិនៅប្រទេសបារាំងតាំងពីឆ្នាំ1540រហូតមកហើយអ្នកស្រីពំពៀងក៏នាំកូនកូនទាំងពីរវិលត្រឡប់មករស់នៅទីក្រុងភ្នំពេញជួបជុំកូនកូនជាមួយស្វាមីទី1ទាំង5នាក់របស់គាត់វិញកូនស្រីឈ្មោះអានម៉ារីអ៊ីស៊ីបានសិក្សានៅវិទ្យាល័យព្រះស៊ីសវត្តនិងវិទ្យាល័យដេកាតហើយបន្តការសិក្សានៅមហាវិទ្យាល័យវេជ្ជសាស្ត្រនៅទីក្រុងភ្នំពេញនិងទីក្រុងប៉ារីសប្រទេសបារាំងរហូតទទួលបានសញ្ញាបត្រវេជ្ជបណ្ឌិតនិងបានរៀបអភិភិយជាមួយនឹងព្រះអង្គម្ចាស់ស៊ីសវត្តមេធាវីនៅក្នុងឆ្នាំ1951ព្រះអង្គម្ចាស់ស៊ីសវត្តមេធាវីប្រសូតនៅថ្ងៃទី22ខែធ្នូឆ្នាំ1922ជាព្រះរាជបុត្រារបស់ព្រះអង្គម្ចាស់ស៊ីសវត្តរដ្ឋារីប្រសូតនៅឆ្នាំ1878សុគតនៅឆ្នាំ1946និងអ្នកម្នាងត្រឿងយានព្រះអង្គម្ចាស់ស៊ីសវត្តមេធាវីនេះជាប្អូនបង្ការរបស់ព្រះអង្គម្ចាស់ស៊ីសវត្តស្រីមតៈដែលរួមគំនិតជាមួយលោកលន់ណុលក្នុងការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចរោដមសេនុចេញពីអំណាចថ្ងៃទី18ខែមីនាឆ្នាំ1970ក្រោយរៀបអភិភិយាជាមួយព្រះអង្គម្ចាស់ស៊ីសវត្តមេធាវីមកកញ្ញាអានម៉ារីអ៊ីស៊ីបានដូរឈ្មោះមកជាអ្នកម្នាងស៊ីសវត្តណាណែតវិញអ្នកម្នាងមានបុត្រ6អង្គគឺទី1ព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោប្រសូតនៅថ្ងៃទី6ខែសីហាឆ្នាំ1952ក្រោយរដ្ឋប្រហារទម្លាក់សម្ដេចរោដមសេនុចេញពីអំណាចថ្ងៃទី18ខែមីនាឆ្នាំ1970ព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោមិនបានចាកចេញពីប្រទេសទៅរស់នៅជាមួយនឹងបេតាស៊ីសវត្តមេធាវីនិងអ្នកម្នាងស៊ីសវត្តណាណែតជាមេតាដែលបានសម្ដេចប្រតីទៅតាមដង្ហែសម្ដេចរោដមសេនុនៅក្រុងពេកាំងនោះទេគឺត្រង់រស់នៅជាមួយព្រះអង្គម្ចាស់ស៊ីសវត្តស្រីមតៈជាពុកធំនឹងបានបម្រើការងារជានាយទាហានក្នុងរបបសាធារណរដ្ឋខ្មែរក្រោយពីសម្ដេចនរោត្តមសេនុបានឡើងសោយរាជ្យជាព្រះមហាក្សត្រថ្មីម្ដងទៀតក្រោយការបោះឆ្នោតឆ្នាំ1993ព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោបានចូលបម្រើការងារជាលេខាធិការផ្ទាល់របស់សម្ដេចព្រះមហាក្សត្រនៅខែមេសាឆ្នាំ2013ព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោបានលាឈប់ពីតំណែងជាលេខាធិការផ្ទាល់របស់សម្ដេចព្រះមហាសត្រីនរោត្តមមុនីនាថ
សីហនុដើម្បីមានឱកាសទៅចូលរួមជាមួយគណៈបកសង្គ្រោះជាតិនៅបានឈរឈ្មោះជាបេក្ខជនលំដាប់លីរៀងទី1របស់គណៈបកនោះនៅក្នុងមណ្ឌលខេត្តព្រះសីហនុប៉ុន្តែមិនមានសំណាងបានជាប់ឆ្នោតទេទី2ព្រះអង្គម្ចាស់ស៊ីសុវត្ថិមេធារីនិងទី3ព្រះអង្គម្ចាស់ស៊ីសុវត្ថិសុផាណាជាបុត្រាភ្លុះប្រសូតថ្ងៃទី7ខែឧសភាឆ្នាំ2006 ទី4ព្រះអង្គម្ចាស់ស៊ីសុវត្ថិអាមរិនដូប្រសូតថ្ងៃទី19ខែកក្កដាឆ្នាំ1956សុគតខែឧសភាឆ្នាំ1956កៅសប្រាំបួនទី5ព្រះអង្គម្ចាស់ស៊ីសុវត្ថិតកវិតប្រសូតនៅថ្ងៃទី10ខែតុលាឆ្នាំ1956សុគតនៅថ្ងៃទី1ខែសីហាឆ្នាំ1956និងទី6ព្រះអង្គម្ចាស់ស៊ីសុវត្ថិចិត្តតារាចត្រាប្រសូតនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ1959 ព្រះអង្គម្ចាស់ស៊ីសុវត្ថិមេធាវីធ្លាប់សិក្សានៅសាលាបឋមសិក្សានិងនៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រុងភ្នំពេញហើយបានទៅសិក្សានៅសាលាកងទ័ពនៅប្រទេសបារាំងពីឆ្នាំ 1960ដល់ឆ្នាំ 1967ទ្រង់ជាសេនានុពលនយោបាយអយុធានៅស្ថានទូតខ្មែរប្រចាំប្រទេសបារាំង នៅឆ្នាំ 1968 ជាមេបញ្ជាការកងទ័ពជើងអាកាសកម្ពុជាពីខែវិច្ឆិកាឆ្នាំ 1963 ដល់ខែវិច្ឆិកាឆ្នាំ 1970 ជាអគ្គរដ្ឋទូតខ្មែរប្រចាំសាធារណរដ្ឋប្រជាធិបតេយ្យអាល្លឺម៉ង់ ក្រោយរដ្ឋប្រហារថ្ងៃទី 18ខែមីនាឆ្នាំ 1970 ទ្រង់មិនបានត្រឡប់មកចូលរួមជាមួយព្រះអង្គម្ចាស់ស៊ីសុវត្ថិសិរីមតៈជាព្រះរាមដើម្បីបង្កើតរបបសាធារណរដ្ឋខ្មែរទេដោយទៅវិញទ្រង់បានសម្រេចបិទទីទៅរួបរួមជាមួយសម្ដេចនរោត្តមសីហនុ ដែលភៀសខ្លួនប្រកាយទៅគង់នៅទីក្រុងប៉េកាំងបង្កើតរណសិរ្សនិងរដ្ឋាភិបាលរួបរួមជាតិកម្ពុជាចាប់ពីខែធ្នូឆ្នាំ 1970 ដល់ខែកញ្ញាឆ្នាំ 1973 ទ្រង់មានតួនាទីជានាយកឃាតការឡាយសម្ដេចនរោត្តមសីហនុនៅក្រុងប៉េកាំងពីខែតុលាឆ្នាំ 1973 ដល់ខែវិច្ឆិកាឆ្នាំ 1975ជាឯកអគ្គរដ្ឋទូតរបស់រដ្ឋាភិបាល រូបរូបជាតិប្រចាំនៅសាធារណរដ្ឋប្រជាធិបតេយ្យអាល្លឺម៉ង់ក្រោយថ្ងៃជ័យជំនះ 17 មេសាឆ្នាំ 1975 ទ្រង់នឹងក្រុងកូសាបានដង្ហែសម្ដេចព្រះនរោត្តមសីហនុយាងត្រឡប់មកទីក្រុងភ្នំពេញវិញហើយត្រូវពួកខ្មែរក្រហមយកទៅសម្លាប់នៅកន្លែងដាក់ដោយឡែកពីមហេសីរបស់ទ្រង់គឺអ្នកម្នាងស៊ីសុវត្ថិដាណាណេតនៅក្នុងខែកញ្ញាឆ្នាំ 1975ទំនាក់ទំនងស្នេហារវាងព្រះមហាក្សត្រនរោត្តមសីហនុនិងបវរកញ្ញាពលមនិចជីស៊ីដែលចាប់ផ្ដើមពីថ្ងៃទី12ខែមេសាឆ្នាំ1975ក៏បានក្លាយទៅជាមហេសីដ៏មានឥទ្ធិពលបំផុតរហូតធ្វើឲ្យព្រះអង្គបញ្ឈប់ការផ្សងព្រេងក្នុងការល្បែងស្នេហាជាមួយស្រីផ្សេងៗទៀតចាប់ពីពេលនោះមក ក្រោយពីបានក្លាយជាមហេសីរបស់ព្រះមហាក្សត្រមកអតីតបវរកញ្ញាពលមនិចជីស៊ីមានព្រះនាមថាអ្នកមនាងមនិចសីហនុនៅថ្ងៃទី 14ខែឧសភាឆ្នាំ 1953 អ្នកមនាងក៏បានប្រសូតបានបុត្រាមួយព្រះអង្គព្រះនាមនរោត្តមសីហមុនីព្រះរាជកុមារសីហមុនីបានចូលសិក្សានៅសាលាបឋមសិក្សានរោត្តមបន្ទាប់មកនៅវិទ្យាល័យដេកាត ពីឆ្នាំ 1962ដល់ឆ្នាំ 1967ពីឆ្នាំ 1965ដល់ឆ្នាំ 1967ព្រះបិតាបានបញ្ជូនឲ្យទៅបន្តការសិក្សានៅទីក្រុងដេកាតប្រទេសឆេកូស្លូវាគីជំនាញផ្នែកតន្ត្រីនិងរបាំរហូតដល់ឆ្នាំ 1975ទ្រង់ចេះភាសាបារាំងនិងភាសាឆេកយ៉ាងស្ទាត់ជំនាញក្រៅពីនេះព្រះអង្គអាចប្រាស្រ័យទាក់ទងជាភាសាអង់គ្លេសនិងរុស្ស៊ីបានយ៉ាងល្អប្រសើរទៀតផង នៅថ្ងៃទី15ខែកញ្ញាឆ្នាំ 1964អ្នកមនីមូនិចប្រសូតបានបុត្រ5មួយព្រះអង្គទៀតព្រះនាមនរោត្តមនរិន្ទពង្សនៅវ័យព្រះរាជកុមារទ្រង់នរិន្ទពង្សបានចូលសិក្សានៅសាលានរោត្តមនិងសាលាដេកាតរួចហើយត្រូវព្រះបិតាបញ្ជូនឲ្យទៅរៀននៅសាកលវិទ្យាល័យនៅទីក្រុងមូស្គូសហភាពសូវៀត ព្រះអង្គម្ចាស់នរោត្តមនរិន្ទពង្សមានជំនឿជាជាក់លើលទ្ធិកុម្មុយនីសដោយពួកមេដឹកនាំខ្មែរក្រហមដែរ ព្រះអង្គបានរៀបពីជាមួយក្រុមមុំខ្មែរម្នាក់ឈ្មោះអៃស៊ីនួននៅថ្ងៃទី23ខែកក្កដាឆ្នាំ 1983នៅប្រទេសបារាំងនិងមានបុត្រី២អង្គគឺម្ចាស់ស្ត្រីនរោត្តមស៊ីម៉ូណារីនប្រសូតនៅថ្ងៃទី23ខែកញ្ញាឆ្នាំ 1984និងម្ចាស់ស្ត្រីនរោត្តមមុននីនុ
ប្រសូតនៅថ្ងៃទី18ខែមីនាឆ្នាំ1987បាទនេះទាំងអស់នេះគឺសុទ្ធសឹងជាជីវប្រវត្តិដែលតកតងទៅនឹងបាទសម្តេចបាទសម្តេចយាយឬក៏អាចហៅឈ្មោះគាត់ថាបាទរោដំមនីនិតសីហនុបាទ โอเคจังตามเยอะจะต้องตัวหนึ่งชีวประวัติบ่าแต่เรียกชีวประวัติระบบพระมหาสตรีนรดมมณีเนียดเสหนุได้ขึ้นมาบานบ่าเลือกยกพวกใจจุ่มเล่จะออกนี้โดยมีนบ่าคลำซาลับอัดบันมณีสอนมาตะจบตำนิจจ์ให้ยมมากระสม เชื่อการในความหมายก็คือมาสมฝึกการคันเตยในภัยตุบาปีสำนักประยมต่อลุงใส่เนียงกัญญาหนึ่งจนรูปจีดก็โดยจิตมัดเพียรออกความหมายประสนจิมีนการขอชกงมาโดยประการนามวยสมิตาอาชีสไลอคิมัดความหมายปีพรุ่งยมทูวิโตนิล้างครองกลมน้องคือกรอนตาจีกาเจดมเล่จำเนตดังมามวยมาสำหรับเนตออกนี้แต่ปนนอกนำไปดังทาปีจีเวประวัติระบอบแปลงหาสอดขมายในยืนแต่ปนนอก ให้ประชาชนจำเนียนการโคชกงสมิตาคำมันแนวคางครองวิโตดับใบเปลือกแกลมอ๊อกยมบัดอังรูจันตัวตู้ได้ได้เพียบไปยืนมาขณะปีนี้ยมมาส่งกรุบเรียนออกนี้ปนังยืนจูบคืนในวิโตจีบันตอบันตอบเทียดแนวขนมเชนเนอร์บอกยมพองได้บ่าส้มจูนโปนออกนี้เราก็ตัวตีเลมานกับได้ไทยศาสตร์สกปรกได้ขณะปีนี้ยมมาส่งจูบเรียบเรียส่งออกคน